ស្វាគមន៍អស់លោកអ្នកនាងមកកាន់ channel YouTube Ema Thy Thy នៅពេលនេះក៏សូមជូននូវព័ត៌មានសិល្បៈមួយដែលដាក់ចំណងជើងថាពេជ្រសុភានិយាយចំចំរឿងសុខចិត្តមនុស្សផ្ទះជាមួយសង្សារដោយគូស្នេហ៍ដតីចា៎ហើយនៅខាងចុងវីដេអូនេះយើងក៏បង្ហាញជូនផងដែរជាមួយនៅវីដេអូដែរអស់ពេជ្រសុភាក៏បានរៀបរាប់នឹងចា៎កម្ពុជាតារាងចម្រៀងស្រីល្បីឈ្មោះប្រចាំផលិតកម្មរស្មីហងមាសចាអ្នកនឹងពេជ្រសុភាពេលនេះគឺកំពុងតែមានទំនាក់ទំនងស្នេហាជាមួយនឹងបុរសរូបសង្ហាលោកឈឹមសក្តាអស់រយៈពេលជាច្រើនឆ្នាំមកហើយចាដែលអ្នកទាំងពីរបានតាក់ទងគ្នាបើទោះបីជាមួយរយៈពេលចុងក្រោយនេះអ្នកទាំងពីរមិនសូវបង្ហាញសកម្មភាពច្រើនដូចពេលមុនៗក្តីតែក៏គូស្នេហ៍មួយគូនេះនៅតែផ្ដល់ស្នាមញញឹមភាពរឹងមាំដល់ចំណងស្នេហារបស់ពួកគេទាំងពីរផងដែរជាការពិតណាស់បើទោះបីជាតាក់ទងគ្នាអស់រយៈពេលច្រើនឆ្នាំក៏ពិតមែនតែអ្នកនាងពេជ្រសុភានិងលោកឈឹមសក្តាបានសម្រេចចិត្តរស់នៅផ្ទះផ្សេងពីគ្នាដោយមិនចង់ដូចគូស្នេហ៍ដទៃបានតាក់ទងគ្នាហើយរស់នៅក្នុងផ្ទះតែមួយនោះទេនៅក្នុងនោះដែរអ្នកនាងពេជ្រសុភាបាននិយាយនៅក្នុងវីដេអូមួយស្រែកពីចម្ងល់ទៅកាន់ Fan Fan ឲ្យបានដឹងពីមូលហេតុមិនចង់រស់នៅជាមួយគូស្នេហ៍ក្នុងផ្ទះតែមួយយ៉ាងដូច្នោះថារឿងគេផ្សេងពីនាងបើគេគិតថារស់នៅជាមួយគ្នាមានក្តីសុខនៅទៅតែសម្រាប់អ្នកនាងមានក្តីសុខតាមរបៀបរបស់អ្នកនាងហើយបើនៅជាមួយគ្នាតាមម្ដាយរបស់នាងសប្បាយចិត្តឬអត់ដែលយកគូស្នេហ៍មកនៅជាមួយគ្នាដោយសារមិនទាន់បានរៀបការបើរស់នៅជាមួយគ្នាដូចជាមិនមានតម្លៃអ្វីឡើយនាងនៅឲ្យសមចានាងនៅឲ្យកិត្តិយសដល់ម្ដាយដោយការរស់នៅផ្ទះផ្សេងគ្នាពីគូស្នេហ៍តែនៅមានទំនាក់ទំនងជាមួយគ្នារាល់ថ្ងៃហើយនាងឲ្យតម្លៃទៅឲ្យម្ដាយចំណែកខាងគូស្នេហ៍នាងក៏ឲ្យតម្លៃទៅកាន់ម្ដាយគាត់ផងដែរជាពិសេសគឺមិនចង់ឲ្យគេនិយាយថាអ្នកទាំងពីរបានដេករស់នៅជាមួយគ្នាហើយមុនថ្ងៃរៀបការចាសអញ្ចឹងទាំងអស់នេះគឺជាពាក្យសម្ដីរបស់អ្នកនាងផ្ទាល់តែម្ដងហើយក៏គួរបញ្ជាក់ផងដែរថាបើទោះបីជាអ្នកនាងពេជ្រសុភាជាស្ត្រីមេម៉ាយហើយកំពុងមានស្នេហាថ្មីក៏តារាស្រីរូបនេះមិនចង់ធ្វើអ្វីឲ្យលើសពីទំនៀមទម្លាប់ប្រពៃណីដោយការរស់នៅជាមួយនឹងគូស្នេហ៍មុនថ្ងៃរៀបការផងដែរបើទោះបីជានៅផ្ទះផ្សេងគ្នាពីគូស្នេហ៍ក៏អ្នកទាំងពីរនៅតែមានទំនាក់ទំនងល្អជាមួយគ្នាកាន់តែលើសដើមទៀតផងជាពិសេសអ្នកទាំងពីរក៏នៅឲ្យតម្លៃគ្នាទៅវិញទៅមកនិងមិនចង់ឲ្យមហាជននិយាយថាអ្នកទាំងពីរយកគ្នាមុនថ្ងៃចូលរោងការនោះដែរចា៎ចឹងនេះគឺជាអ្វីដែលអ្នកនាងបានរៀបរាប់ចា៎ចឹងគឺមានអគូស្នេហ៍ខ្លះនៅពេលដែលគាត់ចាស្រឡាញ់គ្នាគឺគាត់រស់នៅជាមួយគ្នាតែម្ដងចាប៉ុន្តែនៅពេលសុភាគឺគាត់មានកំណត់ផ្សេងគឺគាត់អត់ធ្វើបែបនឹងទេគឺជាការមិនផ្ដល់តម្លៃទៅដល់គ្រួសារចឹងហើយគឺដរាបណាមិនទាន់បានចូលរោងការគឺនៅផ្សេងគ្នាធម្មតាចាចឹងក៏សូមអញ្ជើញអស់លោកអ្នកតាមដានជាមួយនឹងវីដេអូខ្លីចារបស់អានអ្នកពេជ្រសុភាដែលគាត់បានរៀបរាប់ចាក៏សូមអញ្ជើញពីអ្នកនឹងនៅជាមួយគ្នាហើយអីចឹងណា